ភូមិយាបិទហាងបិទរោងចក្រក្រោយការប្រកបប្រកាសធ្វើកុបកម្មទូទៅព័ត៌មានជូនលោកអ្នកដោយ RFE មានស្លាប់យ៉ាងហោចណាស់3នាក់នៅថ្ងៃច័ន្ទទី8មីនានេះប៉ុន្តែកម្លាំងបាតុកម្មមិនចុះថយទេធនាគារហាងទំនិញនិងរោងចក្រត្រូវបន្តបិទទ្វារក្រុមសហជីពបានប្រកបប្រកាសធ្វើកុបកម្មទូទៅដើម្បីបន្ធប់សេដ្ឋកិច្ចនិងដាក់សម្ពាធលើមេដឹកនាំយោធាអ្នករដ្ឋការកសិករបុគ្គលិកក្នុងក្រុមហ៊ុនឯកជននានាដែលបាននាំចុះនាំគ្នាចុះថ្នោតធ្វើបាតកម្មពេញផ្ទៃប្រទេសជាមួយក្រុមយុវជននិងសកម្មជនប្រជាធិបតេយ្យប៉ុន្តែកងកម្លាំងយោធាភូមិបានបញ្ចេញកម្លាំងសម្បើមឡោមព័ទ្ធបាតកករយ៉ាងសន្ធោពេញដែរនៅក្នុងទីក្រុងមួយភាគកណ្ដាលនៃប្រទេសបាតកម្មបានក្លាយជាការប៉ះទង្គិចយ៉ាងហិង្សានិងយ៉ាងលឿនបំផុតស្នូកទូក្របបានលាន់ឮឡើងយ៉ាងទុកត្រហឹងអឹងកងនិងមានបាតកករជាច្រើនហាក់ប្រឡាក់ឈាមក្រហមឆ្អៅខ្លះដេកដីខ្លះលើកដឹកចេញទៅរកទីសង្គ្រោះជាសរុបមានស្លាប់យ៉ាងហោចណាស់2នាក់និងរបួសជាច្រើននៅភាគខាងត្បូងទីក្រុងរ៉ង់គូនបរិសវ័យ30ឆ្នាំម្នាក់ត្រូវក្របចំពោះស្លាប់នៅនឹងកន្លែងបាតកម្មដែរនិងមានបាតកករជាច្រើនអ្នកផ្សេងទៀតរងរបួសនេះបើតាមប្រភពអ្នកសង្គ្រោះសម្មិនបញ្ចេញឈ្មោះតែការចលនាបាតកម្មមិនចុះថយទេសហជីពចំនួន9ដែលធំនិងសកម្មជាងគេក្នុងប្រទេសបាននាំពាវនាវឲ្យបញ្ឈប់សកម្មភាពការងារទាំងស្រុងចាប់ពីថ្ងៃច័ន្ទទី8មីនាដើម្បីបន្ថយសេដ្ឋកិច្ចដល់ពេលវេលាត្រូវបញ្ចេញសកម្មភាពហើយទុកសេដ្ឋកិច្ចឲ្យមានសកម្មភាពគឺជាការជួយរបបសឹកឲ្យមកបង្ក្រាបធម្មពលរបស់ប្រជាពលរដ្ឋនេះជាសេចក្តីថ្លែងការណ៍រួមរបស់ក្រុមសហជីពជាលទ្ធផលរោងចក្រកាត់ដេរដែលវិស័យដ៏ស្វាហាប់របស់ភូមិមុនរដ្ឋប្រហារថ្ងៃទី1កុម្ភៈមជ្ឈមណ្ឌលពាណិជ្ជកម្មធនាគារស្ថានប្រៃសណីបានបិទទ្វារទាំងអស់ក្រៅពីជនជាតិភាគតិចអ្នករដ្ឋការកសិករបុគ្គលិកក្រុមហ៊ុនឯកជននានាក៏បាននាំគ្នាចុះធ្វើបាតកម្មជាមួយក្រុមយុវជននិងសកម្មជនប្រជាធិបតេយ្យនៅពេញផ្ទៃប្រទេសទាំងអស់ដែលមិនខ្វល់ពីពាក្យប្រមានរបស់មេដឹកនាំយោធានោះទេការអំពាវនាវឲ្យប្រជាពលរដ្ឋងើបធ្វើបាតកម្មប្រឆាំងនឹងរដ្ឋប្រហារចាំមានឥទ្ធិពលប៉ះពាល់ខ្លាំងដល់វិស័យជាច្រើនធនាគារមិនអាចដំណើរការបានមន្ទីរពេទ្យត្រូវបិទទ្វារស្ថាប័នរដ្ឋជាច្រើនគ្មានបុគ្គលិកធ្វើការរបបសុខភូមិបានប្រមានលុបឈ្មោះនៅរាល់អ្នករដ្ឋការដែលអវត្តមានមិនមកធ្វើការចាប់ពីថ្ងៃច័ន្ទ8មីនាចំណែកកងកម្លាំងសន្តិសុខវិញត្រូវបានដាក់ពង្រាយតាំងពីថ្ងៃអាទិត្យមកនៅតាមទីតាំងជាច្រើនក្នុងក្រុងរ៉ង់គូននិងបានបើកប្រតិបត្តិការចាប់ខ្លួននៅតាមមន្ទីរពេទ្យរដ្ឋជាច្រើនក្នុងក្រុងកត់តាំងពីផ្ទុះព្រឹត្តិការណ៍ទម្លាក់រដ្ឋាភិបាលស៊ីវររបស់លោកស្រីអង្គសានស៊ូជីមកមានអ្នកទទួលខុសត្រូវតាមមូលដ្ឋានអ្នកកសែសកម្មជនប្រជាធិបតេយ្យសិល្បករជាច្រើនរយអ្នកត្រូវបានចាប់ខ្លួនបាតុករយ៉ាងហោច50អ្នកបានស្លាប់នេះបើតាមតួលេខដល់ដោយអង្គការសហប្រជាជាតិកាលពីសប្តាហ៍មុន